ឥឡូវមកដល់ខ្វាយហើយចាបងប្អូនទាំងអស់គ្នាមានការទ្រាំអត់បានមកទាំងសរសៃខ្ចីតែម្ដងល្បី4ថ្ងៃហើយចាអូដល់តែញ៉ាត់បានឥឡូវគឺមកដល់កន្លែងតែម្ដងបងប្អូននេះបងប្អូនឃើញគេល្បីខ្លាំងមែនតែនគឺចង់មកឲ្យតន់ត្រេណាបងប្អូនហើយខំជីពីណាពីណីមកមិនចិត្តណាហើយខ្ញុំចង់ញ៉ាំតាំងពីថ្ងៃគេចេញដំបងតែគេអត់មាន order អត់ដឹងថាទិញតាមណាតាមណីទេហើយខ្ញុំតាំងដើមផឹកខយបងប្អូនណាផឹកឡើងសារថាមិនសាបន្ទុកវិញបងប្អូនចាឈ្នះពៀនហ្មងបងអាតំចេញហ៎អស់ហ่ะហើយមានមកតាមម៉ោងប៉ុន្មានដល់ម៉ោងប៉ុន្មានអញ្ចឹងមានលេខមានទៀតមែនអញអត់តន់ត្រេនគេមែនឥឡូវយកតែអូយខំជីមកចឹងយកតែមីអីគេអា តែដោះគោ តែដោះគោមានការបាក់ទឹកចិត្តជាខ្លាំងបងប្អូនហើយខំជីមកមិនចិត្តទេតែចុងក្រោយអស់ស្តុកអីណាគឺលេងមានទៀតនិយាយទៅធ្វើអីក៏ដោយមិនដែលតាមតនត្រេនគេមិនគឺលក្ខណៈក្រោយគេរហូតអូយសែតមែនតែនមកអ្នកណាគេដែលគាត់ចង់រត់ថ្នាំក្រមុំចាបងប្អូនទាំងអស់គ្នាចង់ក្រមុំតឹងណែនមែនទេបងប្អូនទាំងអស់គ្នាអាចប្រើប្រាស់ជាមួយនឹងថ្នាំអាស៊ុតបុរាណថ្នាំក្រមុំនេះបានមួយកំប៉ុងតម្លៃត្រឹមតែ15ដុល្លារតែប៉ុណ្ណោះសម្រាប់បងប្អូនអ្នកដែលគាត់មានក្លិនធ្លាក់សរមាស់ឬក៏មករដូវអត់ទៀនអត់តឹងអត់ណែនអត់មានភាពគេហៅថាសិទ្ធស្នាជាមួយនឹងដៃគូដោយសារតែយើងអាឡុងស្លុលអញ្ចឹងបងប្អូនទាំងអស់គ្នាអាចប្រើប្រាស់ជាមួយនឹងថ្នាំអាស៊ុតបុរាណក្រមុំនេះគឺល្អខ្លាំងមែនតែនបងប្អូនទាំងអស់គ្នាផលិតផលរបស់កូនខ្មែរយើងដែលយើងបង្កើតមកតែម្ដងបងប្អូនទាំងអស់គ្នាហើយផលិតផលនេះដើរនៅលើទីផ្សារមករាប់ឆ្នាំហើយផ្ទុះបកាគ្រប់ត្រូលសម្រាប់បងបងណាណាដែលគាត់អត់មានភាពជឿជាក់លើខ្លួនឯងអញ្ចឹងសម្រាប់បងប្អូនដែលគាត់ចង់កមុំតឹងណែនអាចប្រើប្រាស់ជាមួយនឹងអាស៊ុតបុរាណថ្នាំកមុំដងទៀតនេះបានល្អខ្លាំងមែនតើបងប្អូន។